ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់នៅលើពិភពលោកណាតែណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ11កើតខែបោះឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃពុទ្ធទី16ខែមករាគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំមកនៅព្រះធម៌ដែលបានសិក្សាតាមមង្គលលដ្ឋទីបនីប្រែព្រះអធកថាលោកបានប៉ូលលោកបានត្រាស់សម្ដែងមានបទធោពិរោះរណ្ដំរកអ្វីប្រៀបផ្ទឹមឲ្យស្មើពំបានចុះព្រះធោដែលលើកឡើងថាមានបទពិរោះរណ្ដំរកអ្វីប្រៀបផ្ទឹមពំបានព្រះធោនោះថាតើយ៉ាងណាតាមការពិតព្រះធោតាមការពិតព្រះធោនៅទីណាទោះបីនៅក្នុងលំហអាកាសក៏ព្រះធរមានស្រេចទោះបីនៅក្នុងបន្ទប់ក៏ព្រះធរមានស្រេចទោះបីនៅក្នុងទីងងឹតឬក៏នៅក្នុងទីណាព្រះធរគឺមានស្រេចតែអភ័ព្វខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាដោយសារចំណេះការចេះការយល់ការដឹងមិនដល់កម្រិតមិនគ្រប់ចំនួនក៏ចេះតែនាំគ្នាធ្វើបើសិនជាយើងគោរពអ្នកដឹកនាំមិនដឹងថាអ្នកដឹកនាំប្រកបដោយគុណធម៌ឬក៏មិនប្រកបដោយគុណធម៌ប្រសិនបើយើងជារះខ្មែរនាំគ្នាគោរពស្ដេចក៏មិនដឹងថាស្ដេចមានទស្សពតរាជធរមានធរឬក៏មិនមានធរនេះក៏ជាតោនេះក៏ជាវិបត្តិខ្មែរអ្នកដឹកនាំមន្ត្រីធំធំក្រាក់ក្រាក់មានហើយមានឋានន្តរស័ក្តិគឺមានត្រឹមតែបកពួកហើយសំណោកសោកប៉ាន់ធ្វើយ៉ាងណាឲ្យខ្លួនคลายទៅជាអ្នកមានឋានន្តរស័ក្តិវិជ្ជាជីវៈដែលត្រូវមានហើយបំពេញការតបកិច្ចប្រកបតដោយចំណេះនឹងការយល់ដឹងបើមិនមានយ៉ាងដូច្នេះគ្រាន់តែយើងលើកមកប៉ុណ្ណឹងវាប៉ះទៅនឹងអារម្មណ៍របស់អ្នកគ្នាខំសិក្សារៀនសូត្របងប្អូនជនរួមជាតិខ្មែរទាំងឡាយ
ខ្មែរមានវិបត្តិច្រើនណាស់ខ្ញុំលើកឧទាហរណ៍សិនមិនច្រណែនមិននិន្ទាការពោលការនិយាយប្រកបទៅដោយតក្កល័យកប្រកបទៅដោយសច្ចៈមិនព្យាយាមហើយប្រឹងប្រែងធ្វើយ៉ាងណាលះឲ្យអស់អំពីអកតិធរព្រោះអកតិធរនេះគឺជាទង្វើឬក៏ជាបាបកម្មបកលណាបានប្រព្រឹត្តបានសាងបាបកម្មក៏កើតក្នុងទីនោះដូច្នេះស្ដេចនេះមិនមានទុសពតរាជធរទេក៏ប៉ុន្តែខ្មែរល្ងងខ្មែរមិនដឹងចិនយួនក៏គេមានកំណត់បញ្ញវន្តគេច្រើនជាងខ្មែរក៏គេញាក់ធ្វើយ៉ាងណាឲ្យអ្នកដឹកនាំដែលប្រកបដោយទង្វើអំពើខុសខុសស្ដេចជាអ្នករំបាលេគេឲ្យស្ដេចមកក្រងរាជពីព្រោះចរិតខ្មែរចូលចិត្តស្ដេចសួរថាតើបើអ្នកទាំងពីរនេះគ្មានលក្ខណៈសម្បត្តិប្រកបទៅដោយទូនាទីអ្នកដឹកនាំឬក៏ស្ដេចដែលមិនមានធរសួរថាតើការបំពេញកាតព្វកិច្ចដើម្បីធ្វើឲ្យក្នុងសង្គមនោះទទួលនូវភាពសុខដុមរមនីសាមគ្គីបានមកពីណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្មែរខុសហើយនេះហើយដែលខ្មែរគ្មានសាមគ្គីនេះហើយដែលខ្មែរគ្មានសុភមង្គលនេះហើយដែលខ្មែរមានតែអពមង្គលដូច្នេះបទព្រះគម្ពីរលោកពោលច្បាស់ណាស់ថាបកលណាលើកដំកើងនៅជន់ជាអាសាបរោះយើងឃើញច្បាស់នឹងភ្នែកអធកថាតាមជើងបិដកភ័ក្រ55ទំព័រ66អធកថាមង្គលអធតិបនីលោកពោលថាបកលណាលើកដំកើងនៅជន់ជាអាសាបរោះផងចូលទៅសេពគប់នៅជន់ជាអាសាបរោះផងជន់ជាអាសាបរោះនោះរមែងធ្វើបកលនោះឯងឲ្យទៅជាអាហារសៃហមនីអ្នកដែលសេពគប់ក៏យកអ្នកទាំងអស់នោះធ្វើជាអាហារត្រង់ណាទៅណោះដែលជាអាហារសៃហមនីស៊ីលុយញើសឈាមខ្មែរមួយឆ្នាំ28លានពេលខ្មែររងគ្រោះពេលខ្មែររងតុកពេលរះប្រជារងគ្រោះពេលរះប្រជារងតុកសុថាសៃហមនីនេះដែលបានយកចិត្តទុកដាក់ដល់រះខ្មែរដែរឬយ៉ាងណាចុះកាលបើសិនជាយើងទៅសែបគប់បកលដែលគ្មានគុណធម៌ជន់ជាអសប្បុរសបកលនោះវាក្រន់តែយកយើងធ្វើជាចំណីអាហារសម្រាប់បំពេញក្រពះពួកគេតែប៉ុណ្ណោះទី1ទី2អ្នកដឹកនាំពលគឺលោកហ៊ុនសែនដង្ហើមដកចេញចូលរបស់គាត់ដកចេញចូលប្រកបទៅដោយអំពើទុច្ចរិតដែលជាលក្ខណៈនៃអសប្បុរសអ្នកណាលើកដំកើងអ្នកណាសេពគប់ជន់ជាអសប្បុរសនោះ
ក៏នឹងត្រូវយកអ្នកនោះឯងធ្វើជាអាហារដោយលោកហ៊ុនសែនបានយករះខ្មែរធ្វើជាអាហារដូចជាសត្វខ្លាមានជីវិតណាស់ទៅណាឡើងវិញធ្វើសញ្ជីវមាណពឲ្យជាអាហារដូច្នោះឯងបងប្អូនជនរួមជាតិខ្មែរទាំងឡាយវិទ្យុអាស៊ីសេរីក្តីវិទ្យុ VOA ក្តី VOD ក្តីវិទ្យុបារាំងក្តីក្រះខ្មែរទាំងអស់ដែលលើកអំពីពាក្យថាសាមគ្គីសាមគ្គីបានមកអំពីណាបើត្រកូលខាងលើប្រកបទៅដោយទង្វើទុច្ចរិតបើស្ដេចធ្វើដំណើរទៅជាជនអសប្បរសបើអ្នកដឹកនាំធ្វើដំណើរទៅត្រូវផ្លូវជនជាអសប្បរសសួរថាតើយើងរះខ្មែរបានទទួលនៅភាពសាមគ្គីពីណាដូច្នេះបណ្ដាបត់ទាំងនោះបត់ថាអសន្តੰងបានដល់បកលណាតែណាដែលប្រកបទៅដោយទុច្ចរិត3អ្នកណាប្រព្រឹត្តទង្វើទុច្ចរិតស្មើនឹងលោកហ៊ុនសែនចុះកាលបើមេអ្នកដឹកនាំប្រព្រឹត្តទង្វើទុច្ចរិតគ្មានអ្នកណាធ្វើបានដូចសួរថាតើត្រង់ណាទៅណោដែលហៅថាសាមគ្គីខ្មែរច្រឡំពាក្យសាមគ្គីហើយខ្មែរច្រឡំពាក្យសាមគ្គីហើយសាមគ្គីគឺមិនមែនដូចខ្មែរដែលកំពុងធ្វើសពថ្ងៃនេះទេមែនសាមគ្គីប្រកបទៅដោយអសប្បរសមែនសាមគ្គីប្រកបទៅដោយទង្វើទុច្ចរិតសាមគ្គីបានខ្ញុំលើកឧទាហរណ៍សីហមុនីជាមេចៅខ្ញុំលើកឧបមាហ៊ុនសែនជាមេចៅសួរថាតើកូនចៅទាំងអស់នោះដែលចូលទៅសេពគប់ហើយវាដែលស្រែកថាសីហមុនីជាមេចៅឬវាដែលស្រែកថាហ៊ុនសែនជាមេចៅឬនេះគឺសាមគ្គីរបស់ពួកសັບអសប្បរសនេះគឺជាសាមគ្គីរបស់ពួកទុច្ចរិតកាលបើសាមគ្គីប្រព្រឹត្តដោយទុច្ចរិតកាលបើសាមគ្គីក្រំអសប្បរសសុថាតាក្រមនឹងវាស្របវាត្រូវជាមួយនឹងសប្បរសឬវាត្រូវវាត្រង់វាដើរតាមជាមួយនឹងសុចរិតឬដូច្នេះសុចរិតនិងទុច្ចរិតមិនត្រូវជាមួយគ្នាទេដាប់ឲ្យតន់ណាទេណាសប្បរសនិងអសប្បរសគឺមិនត្រូវគ្នាទេបើមិនត្រូវគ្នាសាមគ្គីបានមកពីណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយព្រះគុណម្ចាស់ប្រមាណ 60,000 អង្គមេតាភញាក់ឡើងខ្មែរគ្មានសាមគ្គីទេឥឡូវនេះក្រឡេកមើលចុះសូមបីតែសង់លោកអ្នកបួសមន់ចេញពីកន្លែងមួយពីវត្តមួយទៅវត្តមួយក៏វត្តដតៃនោះគេមិនឲ្យលោកស្នាក់នៅផងនេះហើយដែលហៅថាធរអសប្បរសធរអ្នកប្រព្រឹត្តទុច្ចរិតដោយសីហមុនីនិងបរិវារដោយហ៊ុនសែននិងបរិវារអសន្តੰងបានដល់បកលប្រកបដោយទុច្ចរិត3ណាទេណាយ៉ាងជាអ្នកទ្រុះសិលសួរថាតើលោកហ៊ុនសែននិងបរិវារមានសិលឬគឺជាបកលប្រព្រឹត្តទុច្ចរិតពលគឺជាបកលទ្រុះសិលមានធរដល់លិមុខសម្លាប់ចាប់ចងដាក់កុកសីហមុនីឥឡូវនេះសីហមុនីចុះហត្ថលេខា
ឲ្យគង់គំមានសមត្ថភាពមានទូនាទីធ្វើនយោបាយដូច្នេះសុថាតើសុថាតើសីហមនីនេះកំពុងតែនាំគប់ភ្លើងដល់ធំដុតឲ្យរះខ្មែរឲ្យសង្គមខ្មែរកាន់តែឆាបឆេះឬឆ្លើយទៅប្រគុណម្ចាស់ឆាន់បាយអ្នកស្រុកឆ្លើយមកលោកបណ្ឌិតពហុសោទាំងឡាយឆ្លើយមករះខ្មែរទូទៅទាំងអស់ឆ្លើយមកសុថាតើបានដឹងហើយនៅឬក៏ប្រគុណម្ចាស់ប្រមាណជិត60,000អង្គនៅតែថ្មិចភ្នែកឬក៏ប្រគុណម្ចាស់ប្រមាណជិត60,000អង្គនៅតែបាត់ត្រចៀកអស់លោកដែលជាបណ្ឌិតពហុសោដល់ពេលវេលាលោកត្រូវសំដែងធោះហើយបើលោកមិនសំដែងធោះទេលោកក៏ធ្វើដំណើរចូលទៅដល់បកលប្រព្រឹត្តទុច្ចរិតទាំង3ណាតើណាមានកាយទុច្ចរិត4 3មានវចីទុច្ចរិត4មានមโนទុច្ចរិត3អញ្ចឹងណាតើណាឥឡូវនេះយើងឃើញទាំងអស់គ្នាកាលបើសង្គមណាមានធោះដល់លិមុខយ៉ាងដូចនេះហើយសាមគ្គីមិនមានទេកាលបើសាមគ្គីមិនមានហើយសង្គមនោះប្រទេសនោះវានឹងដល់ថ្ងៃអន្តរធានបើដល់ថ្ងៃអន្តរធានសីហមនីនេះខ្ញុំជឿជាក់ថាយួនមាននឹងចាប់ច្រកបាវយកទៅទម្លាក់ចោលនៅក្នុងសមុទ្រណាមួយដោយដែលប្រអងប៉ែនដែលពួកយួនវាចោតថាគប់ខិតត្រូវគ្នាជាមួយនឹងថៃហើយក៏វាចាប់ច្រកបាវយកទៅទម្លាក់នៅឯសមុទ្រណេថូបាត់ទៅហ៊ុនសែនក៏ដូចគ្នាដែរក៏គង់នឹងដល់ថៃនេះមកអំពីអ្វីមកអំពីបកលដែលប្រព្រឹត្តទង្វើទុច្ចរិតហើយទង្វើទុច្ចរិតនេះទៀតបកលទាំងអស់នេះគឺល្ងង់ចវាយចិនចវាយយួនវាធ្វើឲ្យអ្នកទាំងពីរនេះដើរផ្លូវហ្នឹងធម្មតាទេទៀនសាសនាក៏ដោយជាតិណាក៏ដោយកាលណាធ្វើទង្វើអាក្រក់ហើយជាតិនោះសង្គមនោះគឺគេមិនចូលចិត្តកាលបើមិនចូលចិត្តហើយកាលបើមិនត្រូវហើយសុថាតាសាមគ្គីនឹងបានមកពីណាចឹងណាទៀនណាបត់ថាបាត់ថាបកកណ្ហាតិមានសក្តិថារមែងណាស់តណាស់លើកដំកើងគឺធ្វើសការៈនឹងការរាប់អាននៅបបចិត្តបងប្អូនជនរំចិត្តខ្មែរទាំងឡាយចុះព្រះធរអីក៏ត្រូវម្លេះណោលើកដំកើងទេពវង្សធ្វើសការៈទេពវង្សនួនង៉ែតសុតសឹងតែជាសង7មករានៅបបចិត្តដោយនៅតែណាស់ដោយការប្រកេនបច្ច័យមានចៃវរជាដើមឬក្រហោះដោយការប្រកល់ឲ្យនៅតំណែងមានឋានន្តរស័ក្តិជាឧបរាជនៅតែណាស់និងជាសេនាបតីជាដើមបងប្អូនជនរួមចិត្តខ្មែរទាំងឡាយខ្មែរមានទោសធំខ្មែរមានវិបត្តិធំព្រោះយើងទាំងអស់គ្នាល្ងង់មែនយើងទាំងអស់គ្នាមិនដឹងមែនលើកដំកើងបព្វចិត្តធ្វើសការៈបព្វចិត្តដែលមិនប្រកបទៅដោយសច្ចៈធម៌សច្ចៈភាពក្នុងស្ដេចសង្ឃនោះមិនមានទេសូមបីតែសូមបីតែក្រហោះណាទេណាដោយការប្រកល់ឲ្យនៅតំណែងដូចជាស្ដេចសីហមុនីមានឋានន្តរស័ក្តិជាឧបរាជណាទេណានិងសេនាបតីជាដើមបតថាឧបសេវតិបានដល់រមែងសេពគប់បតថាតមេវៈខេសង្ឃមានសក្តិថាបកលអ្នកត្រុសិលសីហមនីក៏ត្រុសិលហ៊ុនសែនក៏ត្រុសិលរមែងធ្វើនៅបកលអ្នកលើកដំកើងខ្លួននោះឯងឲ្យទៅជាណាតែណា
ឲ្យរស់នៅដែលគួរតំពាស៊ីឃើញទេបងប្អូនជនរំចិត្តខ្មែរទាំងឡាយព្រះធរមានបាត់ពីរស់ណាស់ល្អណាស់អត់ខ្ចោះណាស់យើងរកអ្វីមកប្រៀបឲ្យស្មើពំបានបកលទាំងពីរទាំងបីនឹងបរិវារនេះគឺជាក្រមដុតក្រមបំផ្លាញក្រមធ្វើឲ្យខ្មែររលាយគឺហ៊ុនសែននិងសីហមុនីនេះហើយដូច្នេះសត្រូវចិនដូច្នេះសត្រូវយួនយើងអាចនិយាយថាចវាយចិនរបស់ហ៊ុនសែននិងសីហមុនីចវាយនេះតំណះយួនរបស់សីហមុនីនិងហ៊ុនសែនគេខ្លោសសីហមុនីគេញាក់ឲ្យទៅឆ្វេងគេញាក់ឲ្យទៅស្ដាំប្រៀបបានដូចជាសាសនារីឯហ៊ុនសែនក៏ដូចគ្នាដែរគេខ្លោសហើយគេញាក់ឲ្យទៅណាអ្នកទាំងពីរនេះគឺញាក់តាមខ្សែដែលគេខ្លោសហើយដូច្នេះប្រសិនបើគេខ្លោសបានយ៉ាងណឹងលើកឧទាហរណ៍ថាជាតិមួយធ្វើដំណើរទៅទិសខាងកើតដែលជាប្រពៃណីឬក៏ជាប្រវេណីស្រាប់តែគេខ្លោសឲ្យមេដើរទិសទៅទិសខាងលិចសួរថាតើអ្នកទាំងពីរធ្វើដំណើរស្របគ្នាឬចម្លើយឆ្លើយថាមិនស្របគ្នាទេចុះបើមិនស្របគ្នាយ៉ាងនេះសួរថាតើសាមគ្គីនឹងបានមកអំពីណាសាមគ្គីមិនមានទេព្រះសង្ឃខ្ញុំប្រកាសណាខ្ញុំបវរណាប្រគុណម្ចាស់ចាប់ដើមសំដែងធរទៅអស់លោកដែលជាបណ្ឌិតពហុសូត្រមេតាលោកសំដែងធរទៅខ្មែរគ្រប់រូបគ្រប់អាត្មាដល់ពេលវេលាដែលគួចេះគួដឹងគួសឹកគួសាហើយបើមិនសិក្សាទេពីមួយថ្ងៃទៅមួយថ្ងៃតង្វើរបស់ស្ដេចសីហមុនីក៏កាន់តែខ្លាំងឡើងខ្លាំងឡើងអាក្រក់ទៅអាក្រក់ទៅតង្វើនៃមេអ្នកដឹកនាំនឹងបរិវារមានហ៊ុនសែនជាដើមឡាក់ក៏ចេះតែអាក្រក់ទៅអាក្រក់ទៅសួរថាតើបើសិនជាអាក្រក់យ៉ាងហ្នឹងសាមគ្គីក្នុងសង្គមហ្នឹងវានឹងមានមកអំពីណាខ្ញុំជឿជាក់ថាអវសាននៃប្រទេសជាតិរបស់ខ្មែរក៏នឹងដល់ថ្ងៃរលត់ផុតចេញអំពីដែននៃពិភពលោកនេះថ្ងៃណាមួយមិនខានឡើយការអត្ថាធិប្បាយស្រាយបំភ្លឺធរទាំង3របស់អសប្បរោះដែលប្រព្រឹត្តទង្វើទុច្ចរិតមានកាយទុច្ចរិត3វចីទុច្ចរិត4មនោទុច្ចរិត3ដែលសីហមុនីនិងហ៊ុនសែនកំពុងតែប្រព្រឹត្តនឹងធ្វើឲ្យបែកបាក់ក្នុងសង្គមរបស់ជាតិខ្មែរដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងបាទ